លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារាសីសម្រាប់ថ្ងៃអាទិត្យ100ខែទុតិយស័កឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី25ខែកក្កដាឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះខ្ពស់ត្រដែតបើជាអ្នករកស៊ីចំនួនជួញដូរនិងមានលុយកាក់ហូរចូលដូចទឹកតែបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានអំណោយពីចៅហ្វាយនាយដោយសារតែលទ្ធផលការងារល្អរបស់អ្នកតែត្រូវប្រយ័ត្នពាក្យសម្ដីខ្លាចលៀបខ្លាចជាសួយចំពោះជីវិតគ្រួសារនិងស្នេហាគឺមានភាពល្អប្រសើរពេលក្រៃកន្លងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះខ្ពស់ត្រដែតលោកអ្នកនឹងអាចទទួលបានការស្រឡាញ់ចោមរោមពីអ្នកផងទាំងពួងដូច្នេះប្រសិនបើជាអ្នករកស៊ីនិងមានលុយកាក់ហូរចូលមិនដាច់តែបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការក៏ទទួលបានការស្រឡាញ់យកចិត្តទុកដាក់ពីសំណាក់ចៅហ្វាយនាយផងដែរចំពោះស្នេហាមានភាពផ្អែមល្ហែមល្អោកល្អឿនយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំខាលធាតុឈើពងយក្សស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីស្ថិតនៅមធ្យមលោកអ្នកអាចនឹងមានរឿងរកម្មរកុសបន្តិចបន្តួចនៅក្នុងគ្រួសារសម្រាប់អ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការអាចនឹងមានក្រុមហ៊ុនឬស្ថាប័នផ្សេងទំនាក់ទំនងចង់នាំទៅរកការងារថ្មីប៉ុន្តែដាច់ខាតត្រូវគិតឲ្យបានច្រើនដងថាគួរឬមិនគួរសម្រាប់ជីវិតស្នេហាគឺមានភាពរលូនធម្មតាមិនមានបញ្ហាចោតឡើយឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីខ្ពស់ត្រដែតលោកអ្នកនឹងពេញចិត្តជាមួយលទ្ធផលការងាររបស់អ្នកហើយបើជាអ្នករកស៊ីចំនួនជួញដូរតូចធំនឹងទទួលបានលាភសក្ការៈធំពីការខិតខំប្រឹងប្រែងសម្រាប់ជីវិតគ្រួសារស្នេហាមានភាពសុខដុមត្រជាក់ត្រជុំដោយទឹកអមរិតឆ្នាំរោងធាតុមាសពងទេវតាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងមានអារម្មណ៍ធុញថប់តប់ប្រមល់ជាមួយការងារប្រចាំថ្ងៃបើជាអ្នករកស៊ីចំនួនជួញដូរចិត្តឆ្ងាយអាចប្រឈមមុខនឹងការខាតបង់បាត់ចុងបាត់ដើមបញ្ហាឆ្លុះប្រកែកក្នុងគ្រួសារឬជាមួយគូស្នេហ៍នឹងកើតមានឡើងប្រសិនបើមិនចេះទប់អារម្មណ៍ឆ្នាំអាសាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំអាសាញ់ខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានឱកាសសម្រាប់ការងារថ្មីទូនីតិថ្មីបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលមិនដាច់សម្រាប់រឿងស្នេហានិងគ្រួសារមានតែការផ្អែមល្ហែមជាមួយគ្នាបើជាអ្នកអត់គូឬទើបតែលួចស្រឡាញ់នរណាម្នាក់អាចចូលទៅសារភាពស្នេហ៍ឥឡូវនេះប្រយ័ត្នគេបេះបាត់ឆ្នាំមុំីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតក្នុងឆ្នាំមុំីថ្ងៃនេះរាសីល្អបង្គួរលោកអ្នកនឹងអាចដោះស្រាយបញ្ហាដែលជាបន្ទុកជាយូរមកហើយនោះបានច្រើនគ្រាន់តែហត់កាយហត់គំនិតបន្តិចចំពោះរឿងគ្រួសារនិងស្នេហាមិនមានបញ្ហារកម្មរកុសណាមួយឡើយភាពសប្បាយរីករាយនិងស្នាមញញឹមនឹងកើតមានឆ្នាំមុំីធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមុំីរាសីខ្ពស់ត្រដែតរាល់សំណាងណាមួយរបស់អ្នកនឹងទទួលបានការយល់ព្រមពីភាគីម្ខាងទៀតដូចនេះគួរតែមានផែនការច្បាស់លាស់នៅក្នុងដំណើរដើម្បីយកអនុវត្តប្រកបដោយប្រសិទ្ធភាពជីវិតស្នេហានិងគ្រួសារមានភាពរលូនល្អល្អឿនពុំមានអរកម្មរកុសដោយប្រការណាមួយឡើយឆ្នាំវកធាតុដែកពងយក្សប្រុសលោកអ្នកកើតឆ្នាំវករាសីឡើងខ្ពស់ត្រដែតតបតែថ្ងៃនេះអាចមានមនុស្សអាក្រក់មកពនប៉ងមានគំនិតមិនល្អលើអ្នកតែដោយសារតែរាសីខ្ពស់នោះអាចនឹងកែប្រែសត្រូវឲ្យខ្លាំងជាមិត្តពិភាក្សាការងារប្រកបដោយភាពរីករាយធ្វើការអ្វីក៏ទទួលបានលទ្ធផលល្អជានិច្ចចំពោះរឿងស្នេហានិងគ្រួសារក៏ប្រកបតែភាពផ្អែមល្ហែមនិងមានស្នាមញញឹមរកគ្នាជានិច្ចឆ្នាំរកាធាតុដែកពងយក្សប្រុសអស់លោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីខ្ពស់ត្រដែតលោកអ្នកហាក់ដូចជាកំពុងឈរនៅលើទីទួលខ្ពស់មួយដែលមានការគ្រប់គ្រងនិងស្ងប់ស្ងាញ់ពីមនុស្សជុំវិញខ្លួនអ្នកនឹងទទួលបានបទពិសោធន៍ថ្មីៗល្អល្អពីឋានៈដឹកនាំឬចៅហ្វាយនាយហើយបើជាអ្នករកស៊ីចំនួនជួញដូរតូចធំក៏នឹងទទួលបានលាភសក្ការៈលុយកាក់ហូរចូលដោយទឹកសម្រាប់រឿងគ្រួសារនិងស្នេហាវិញនោះក៏មានតែភាពផ្អែមល្ហែមនិងលើតែសំឡេងសើចក្អាកក្អាយជានិច្ចឆ្នាំចធាតុដីពងយក្សស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរាសីខ្ពស់ត្រដែតលោកអ្នកនឹងមានឱកាសបង្កើតមុខរបរថ្មីមួយហើយមុខរបរនោះនឹងនាំអ្នកទៅរកភាពរុងរឿងនាពេលអនាគតអ្នកជំនាញខ្លួននឹងរីករាយដោយសារអ្នកហើយអាចចាត់ទុកអ្នកជាមនុស្សអស្ចារ្យសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពល្អល្អឿននិងផ្អែមល្ហែមបំផុតឆ្នាំកុលធាតុទឹកពងមនុស្សស្រីរាសីរបស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះធ្លាក់ចុះត្រូវប្រុងប្រយ័ត្នប្រសិនបើមានភារកិច្ចត្រូវសញ្ញេឬចុះកងត្រាជាលិខិតស្នាម
ត្រូវផ្ដាច់ទំនាក់ទំនងជាមួយបុគ្គលដែលអ្នកមិនសូវទុកចិត្តព្រោះបុគ្គលនោះគឺជាបុគ្គលដែលព្យាយាមយកកេងចំណេញពីអ្នកចំពោះរឿងគ្រួសារនិងស្នេហាมันមានភាពប្រឆាឬរកាំរកូសឡើយ